អោះថ្ងៃនេះយើងទៅមើលដើម្បីឲ្យស្គាល់ភូមិលហើយតើបងប្អូនណាខ្លះស្គាល់ភូមិលហើយភូមិលហើយគឺធ្វើដំណើរចេញពីផ្លូវបេតុងសង្គមមានជ័យថ្មីឆ្ពោះទៅខាងភូមិមកក្រាស់ប៉ុន្តែភូមិលហើយនេះគឺនៅពាក់កណ្ដាលផ្លូវផងដែរមិនទាន់ដល់ភូមិសង្គមមានជ័យថ្មីទេភូមិលហើយមិនមែនជាឈ្មោះដែលប្រើការជាផ្លូវការនោះទេហើយក៏មិនមែនជាឈ្មោះនៅក្នុងឃុំដែរភូមិលហើយគឺជាតំបន់មួយរបស់ភូមិសង្គមមានជ័យថ្មីដែលមានផ្ទះជិត10ខ្នងប៉ុណ្ណោះប្រជាពលរដ្ឋម្ដុំនេះគឺជាអ្នកលក់ដូរខ្លះជាកសិករខ្លះជាកម្មករខ្លះហើយក៏មានអាជីវករផងដែរនេះខ្ញុំថតផ្លូវតែអត់បានថតផ្ទះទេប៉ុន្តែនៅម្ដុំហ្នឹងគឺម្ដុំដើមឈើនឹងឯងគឺភូមិលហើយនឹងឯងបងប្អូនទាំងអស់គ្នាហើយពេលយើងធ្វើដំណើរទៅមុខបន្តិចទៀតទៅយើងនឹងទៅដល់ភូមិមកក្រាស់ហើយសូមគោរពអរគុណបងប្អូនទាំងអស់គ្នាបានទស្សនាវីដេអូមួយនេះសូមជម្រាបលា។